ແວ່ນໃຫຍ່ປຣຽດក្រោយគ្រូពេទ្យសង្ហាបອກສາຍថាជីໄຂ່ស្រាប់តែបែកធ្លីຮູບថតមួយນີ້ຜ້າອាល់ໄປໃສຕິກຕອກដោយម្នាក់ម្នាក់លើកឡើងថាចាក្រោយគ្រូពេទ្យម្នាក់ຊື່សឹមច័ន្ទពន្លឺອາຍຸ29ឆ្នាំមានស្រុកកំណើតនៅភូមិចောက်ស្រុកដុនកៅໃນខេត្តតាកៅចាបានបង្ហាញវត្តមានក្នុងកម្មវិធី Cambodian Idol រដូវកាលទី4វគ្គ Jacdith Sun សัปดาห์ទី4 មកជាកុំថាឡើយសុកស៊ីលលីនជាគណៈកម្មការឡុងស្នែងសូមបេតស្រីស្រីមួយចំនួនក៏ឡុងស្នែងគ្រូ8ម្នាក់នេះមិនស្ទើនោះដែរចាតន្ទឹមនឹងមានអ្នកឡុងនឹងសម្រាប់នោះក៏មានអ្នកមិនពេញចិត្តនឹងគ្រូ8ខាងលើនេះជាច្រើនផងដែរដោយពួកគេលើកឡើងថាគ្រូ8ខាងលើនេះជាកូនកាត់វៀតណាមមានប្រពន្ធហើយអ្នកខ្លះថាចេះជាដើមធ្វើឲ្យការជាការចិច្ចវេញញឹក បានសង្គម Facebook ចាចាក់ពេញបណ្ដាញសង្គមចាឆ្លើយតបទៅនឹងការលើកឡើងនេះលោករូបរូបសង្ហាសឹមច័ន្ទពលីបានបញ្ជាក់ក្នុងការឡាយនយោបាយថ្ងៃទី31ខែឧសភាថាការខ្លួននៅវៀតណាមដំបូងសំបីបន្តទឹកនៅឯណាមិនដឹងថាសួរគេបែបណាផងហើយខ្លួនទៅបតែចេះវៀតណាមពេលទៅដល់ចាទីនោះគេបង្រៀនមួយឆ្នាំ ជាលោកគ្រូពេតរូបសង្ហាខាងលើបន្តថាពេលទៅរៀនពេតនៅទីនោះឆ្នាំទី4និយាយនៅระดับនៅឡើយរហូតដល់ឆ្នាំទី5ទើបនិយាយបានល្អបន្តិចសៀមច័ន្ទពលឺបន្តថាខ្លួនកើកនៅមន្ទីរពេទ្យ8បង្អែកខេត្តតកែវនេះថ្ងៃទី10ខែ5ឆ្នាំ1993ចាដោយមានតាជាអតិត្យនីយុសាលាបើຖາມសឹកខ្សែតកែវក្រុងមានអមម្នាក់ ចាសជាគ្រូប្រវត្តិវិទ្យាមានអំណាចជាសាស្រ្តាចារ្យអាសដ៏សាស្ត្រខ្មែរលោកគ្រូប៉ែតចាសសំដៅលោកគ្រូប៉ែតរូបសង្ហាបានបន្តថាម៉ាក់ប៉ែរបស់ខ្លួននៅខេត្តតាកែវទាំងពីនេះដោយប៉ែនៅស្រុកសំរោងម៉ាក់នៅស្រុកដុនកែវចាសអញ្ចឹងខ្លួនកើតមកអត់ដឹងថាពីមុនមានខ្សែស្រឡាយអីអត់ទេប៉ុន្តែឥឡូវខ្លួនដឹងថាកើតមកជាសម្ជីតខ្មែរជនជាតិខ្មែរហើយខ្លួននិយាយខ្មែរ ពាក្យពនរឿងមានគ្រួសារឬអត់វិញលោកគ្រូប៉ែតបញ្ជាក់ថាខ្លួនអត់ទាន់មានប្រពន្ធទេអវ័យដែលគេបង្ហោះក្នុង TikTok ឃើញកាន់ដៃគ្នានោះសិតសឹងជាអ្នកជំងឺទាំងអស់ជាមួយគ្នានេះលោកគ្រូប៉ែតក៏បានបង្ហាញដៃដើម្បីបញ្ជាក់បនថែមថាមានប្រពន្ធមកពីណាចំពោះរឿងមានសង្សារឬអត់នោះលោកគ្រូប៉ែតបញ្ជាក់ថានៅទេពេលលូអត់ចាញ់ទេចាប៉ែតលូអត់ចាញ់ទេ ចាពាក្យពននៅរឿងថាខ្លួនចេកនោះលោកគ្រូប៉ែតបញ្ជាក់ថាខ្លួនសွំនឹងពាកនេះទៅហើយចាមុខកំពុងអញ្ចឹងហើយគេបងអាប់ទៀតនិយាយដល់ចំណុចនេះលោកគ្រូប៉ែតបញ្ជាក់ទៀតថាខ្លួនសွំអស់ហើយរឿងស្រីបោកបើថាសួរចេកមិនចេកអត់ដឹងទេនេះចាំបញ្ជាក់ថាលោកគ្រូ ចាលោកគ្រូពេតមិនមែនចេកនោះទេព្រោះធ្លាប់ត្រូវស្រីស្រីបោកអស់ជាច្រើនដងនោះចាជុំវិញនឹងរឿងកិថាគ្រូពេតជាកូនកាត់នោះក៏មានអ្នកស្គាល់គ្រូពេតខាងលើប្រើប្រាស់កញ្ញានេះ Facebook ឈ្មោះរដ្ឋាអ៊ូចាចូលទៅខមមិនបញ្ជាក់ច្បាស់ច្បាស់ថាខ្ញុំនឹងភរិយាស្គាល់ពលលឺតាំងពីនៅមិនទាន់ចេះស្លៀកខោពលលឺនឹងគ្រូសាគាត់ខ្មែរសត ចាក្រោយពីលោកគ្រូពេទបកស្រាយរួចមកស្រាប់តែនៅព្រឹកថ្ងៃទី1ខែមិថុនាឆ្នាំ2022នេះក ਨੇ នៃ TikTok មួយឈ្មោះ Kenland ចាបានបង្ហោះរូបថតលោកគ្រូពេទពាក់អាវសនឋានជាតាហានវៀតណាមចាហើយដាក់ caption អមដោយ sticker អស់សំឡេងថាលោកគ្រូពេទដែលឃើញបែបនេះណែលេងបណ្ដាញសង្គម TikTok ចាប់អារម្មណ៍ជាខ្លាំងហើយនោមគ្នាខមិនព្រមព្រៀតថា កិត្តាប្រហែលប្រហែលតាំងពីដំបងប៉ុន្តែមិនហេនិយាយតាមពិតចឹងសោះមកដូចមែនតើនិយាយមិនចាញ់សំណងណាស់អ្នកលងនឹងពូនឹងគ្មានខ្ញុំក្រាន់ឃើញពីដំបងដឹងបាត់ហើយគិតដូចខ្ញុំអត់បងប្អូនចាឆ្លើយតបទៅនឹងមតិរិះគន់នោះមានមតិមួយចំនួនទៀតតបចំនួនលោកគ្រូប៉ែតថា ការគាត់ប្រឡងនៅវៀតណាមគាត់បានប៉ាប់គណៈកម្មការថាគាត់ជាជនជាតិខ្មែរតើហើយវីដេអូដែលមានរូបតាហ៊ូជីមិញនៅក្រៅនោះគឺថតកាលនៅវៀតណាមហើយនៅប្រទេសគេតែងតែមានរូបបុព្វបុរសគេដាក់តាំងហើយវាជារឿងធម្មតាសំខាន់គាត់មិនបានតាំងរូបនៅចាតាំងរូបនឹងនៅផ្ទះគាត់នៅខ្មែរឯណាចង់គាត់ លក្ខឬជាប់ជារឿងរបស់គាត់ទេមិនពាក់ព័ន្ធអីជាមួយខ្ញុំទេតែគ្រាន់តែខ្ញុំចង់ប្រាប់ថាអ្វីដែលខ្ញុំជឿគាត់ព្រោះនៅក្នុងកម្មវិធីប្រឡងនៅវៀតណាមគាត់បានប្រាប់គេថាគាត់ជាខ្មែរអានឹងខ្ញុំក៏អត់ដឹងច្បាស់ដែរតែអ្វីដែលខ្ញុំដឹងគឺគាត់អះអាងថាគាត់ជាខ្មែរនៅក្នុងមុខកណកម្មការប៉ុន្តែមិនទៅចម្លែកអីផងឃើញខ្មែរទៅរៀនប៉ារីស តោះនៅវៀតណាមស្លេបបែអញ្ចឹងគាត់បកស្រាយហើយពុកម៉ែជាខ្មែរនៅតកែវគាត់ទៅរៀនពេទ្យនៅវៀតណាម8ឆ្នាំដោយចានៅតែមានការចាស់សំទោមានមតិមិនអស់ចិត្តថាគាត់ជាកូនកាត់នោះកណៈនៃ TikTok មួយបានខមមិនប្រាប់ថាបងចូលមើល like គាត់ពីដើមដល់ចប់សិនទៅកុំវិិតម្លាយត្រឹមសំលៀកបំពាក់ ខ្ញុំមិនកាន់ជើងគាត់ទេពួកម៉ាក់ខ្ញុំនៅស្រុកជាមួយគាត់គាត់ខ្មែរទេបងក្រៃពេលមានភិបគํរងចម្រាស់បែបនេះនោះចាចាំមើលថាតាគ្រូប៉ែតនឹងចេញមកបកស្រាយម្ដងទៀតឬយ៉ាងណាតែការពីយប់មិញលោកគ្រូប៉ែតបានបញ្ជាក់ច្បាស់ហើយថាជាខ្មែរពីមុនខ្សែស្រឡាយពីណាត់នោះលោកអត់ដឹងទេ